លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាទិវាបុណអังกฤษជាតិ9វិច្ឆិកាបានរំលឹកឲ្យឃើញពីព្រះរាជពេស្កកម្មដើម្បីជាតិមាតុភូមិរបស់ព្រះការណារព្រះបាទសម្តេចព្រះនរោត្តមសីហនុគណៈក្រុមអ្នកខ្លំមើលអះអាងថាថ្ងៃពិសេសវិសាលនេះកម្ពុជាគួរតែបោសសម្អាតនយោបាយពុករលួយកុំឲ្យមាននៅកម្ពុជាបន្តទៀតលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាសម្តេចព្រះនរោត្តមសីហនុបានធ្វើការតស៊ូយ៉ាងខ្លាំងក្លាដើម្បីទីមទីអังกฤษដល់ពិតប្រកបសម្រាប់ ជាតិខ្មែរដែលធ្វើឲ្យកម្ពុជាមានឯករាជ្យពេញលេញបរិបូរណ៍រហូតដល់សព្វថ្ងៃនេះនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021នេះគឺជាថ្ងៃប្រ rup ខួបអនុស្សាវរីយ៍លើកទី68នៃទិវាប onn ឯករាជ្យ9ខែវិច្ឆិកាដែលកម្ពុជាទទួលបានឯករាជ្យពីអាណានិគមនិយមបារាំងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953និងជាថ្ងៃខួប68ឆ្នាំនៃការបង្កើតកងយុទ្ធពលខេមរៈភូមិនដែលជាកងទ័ពជាតិរបស់កម្ពុជាផងដែរ ជុំវិញព្រឹត្តិការជាតិដ៏សំខាន់នេះបណ្ឌិតបញ្ញវ័នផ្នែកវិភាកគណៈបណិយោបាយអង្គការសង្គមសិវលនិងអ្នកខ្លុំមួរសង្គមជាដើមបាននាំគ្នាបញ្ចេញមតិយោបល់នៅក្នុងថ្ងៃប្រពន្ធខូបអនុសាវរីយ៍លើកទី68នៃទិវាប៉ុនអេក្រីជាតិ9វិជ្ជាការនេះលើកបណ្ដាញសង្គម Facebook យ៉ាងប្រពៃប្រធានគណៈបាសគ្រូជាតិបានកំពុងរងការរិះបន់សេរីភាពលោកកឹមសុខាបានសរសេរនៅលើទំព័រ Facebook របស់លោកដើម្បីចូលរួមអបអរទិវាប៉ុនអេក្រីជាតិនៅលើកទី68នៅថ្ងៃទី19ខែវិច្ឆិកានេះ ថាឯកភាពជាតិន້ອមមកនៅឯករាជ្យចំណែកអ្នកវិភាគនយោបាយសង្គមបណ្ឌិតឡៅមង្ហៃបានអះអាងនៅថ្ងៃនេះដែរថាថ្ងៃនេះជាថ្ងៃពិសេសវិសេសវិសាលណាស់ដែលគួរតែធ្វើឲ្យអ្នកនយោបាយមានចិត្តកំណត់វិសេសវិសាលសម្រាប់ពង្រឹងឯករាជ្យជាតិឲ្យបានរឹងមាំថែមទៀតគឺនាំគ្នារក្សាភាពស្មោះត្រង់ចំពោះកិច្ចប្រំពរៀងសន្តិភាពទីក្រុងប៉ារីសជាពិសេសគោរពអនុវត្តឲ្យបានត្រឹមត្រូវនិងសុំឲ្យប្រទេសហតលិក័យគោរពអនុវត្ត កិច្ចប្រំពរៀងតេតិនតឹងអធិបតេយ្យភាពឯករាជ្យនិងបូរណភាពទឹកដីរបស់កម្ពុជាបន្តឡើងមកឲ្យអានថាដើម្បីរំលឹកខួបទិវាឯករាជ្យដែលជាការគិតខំប្រឹងប្រែងរបស់អតីតប្រជាមហាក្សត្រខ្មែរអ្នកនយោបាយនិងមន្ត្រីរដ្ឋាភិបាលទាំងអស់គួរតែនាំគ្នាបោសសម្អាតរបបធពករលួយនិងបោសសម្អាតនយោបាយពុករលួយឲ្យអស់ចេញពីសង្គមខ្មែរដើម្បីកម្ពុជាទៅទួលបាននៅភាពរុងរឿងធំស្កើទៅថ្ងៃខាងមុខ ជុំវិញថ្ងៃបុណ្យឯករាជ្យនេះគណៈបក្ក្ប័យស្រឡាញ់ជាតិបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃនេះដែរថាការរំលឹកដល់ថ្ងៃដែលកម្ពុជាទទួលបានឯករាជ្យជាតិប្រមុនវិជ្ជាឆ្នាំ1953និងថ្ងៃចុះកិច្ចប្រំពៀងសន្តិភាពទីក្រុងប៉ារីសបានបញ្ចប់ចំនួនរវាងខ្មែរនិងខ្មែរ23តោឡា1991បានរំលឹកឲ្យឃើញនៅបុព្វហេតុរបស់ពលរដ្ឋកម្ពុជាដែលចង់បាននៅអធិបតេយ្យជាតិឯករាជ្យភាពជាតិ បូរណភាពទឹកដីនិងប្រជាប្រិយការឈ្លានពានរបស់បរទេសមកលើទឹកដីរបស់ខ្លួនជាបញ្តោបន្ទាប់ដោយឡែកគណៈបកប្រាជ្ញបទបតៃមូលដ្ឋានបានចែងសេចក្តីថ្លែងការណ៍នៅថ្ងៃនេះផងដែរថាឯករាជ្យភាពជាតិនិងសេរីភាពនយោបាយគឺជាមូលដ្ឋានគ្រឹះនៃឯករាជ្យប្រភពដែលបានបញ្ថាំទៀតថាក្រ ாய் ឯករាជ្យជាតិឆ្នាំ1953មកទល់នឹងបច្ចុប្បន្ននេះប័តពិសោធន៍ប្រវត្តិសាស្ត្របានបញ្បង្ហាញឲឃើញថាភាពថិតថេរឹងមាំនៃឯករាជ្យនិងអធិបតេយ្យភាពជាតិគឺអាស្រ័យទៅលើឯកភាពជាតិនិងសាមគ្គីជាតិទាំងស្រុង kenapa ក្រៅរដ្ឋាភិបាលមួយនេះអះអាងថាមានតើការកសាងឲ្យមានអឯករាជ្យតាមគោលការណ៍វិជាតប្រតិតัยសេរីពហុបកបណ្ណោះទើបនាំមកនៅអឯករាជ្យនិងសន្តិភាពយូរអង្វែងជូនប្រជារដ្ឋកម្ពុជាជុំវិញខួប68ឆ្នាំនៃទិវាអឯករាជ្យរបស់ប្រទេសកម្ពុជានេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានអះអាងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021នេះថាក្នុងនាម អាសាហារដ្ឋអាមេរិកលោកសូមផ្ញើក្តីនឹករលឹកដល់ពលរដ្ឋខ្មែរក្នុងឱកាសរំលឹកខួបលើកទី68នៃទិវាបົນឯករាជ្យ9វិច្ឆិកានេះលោកបន្តតាមថាសហរដ្ឋអាមេរិកនឹងនៅតែបន្តរក្សាចម្ហងជាមួយនឹងពលរដ្ឋខ្មែរដើម្បីឲ្យកម្ពុជាទទួលបាននៅអនាគតមួយប្រកបដោយវិបុលភាពលទ្ធិប្រជាធិបតេយ្យនិងឯករាជ្យពិតប្រាកដ រដ្ឋមន្ត្រីការបរទេសរូបនេះបញ្ជាក់ថាសហរដ្ឋអាមេរិករំពឹងថានឹងធ្វើការជាមួយនឹងកម្ពុជានៅពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះដើម្បីថែរក្សាសន្តិភាពនិងសន្តិសុខតាមរយៈជាអ្នកដឹកនាំរឹងមាំជុំវិញការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងតំបន់ Indo-Pacific ។